chia bờ rọt nơi khung trái bạc túc tùm nộp stân đạp bay ai hô chô ô tùm lẹ tư sài prang rồi bọc bộ quạt bà nơi ai khai bông sang đòi xa tay cầm vạc hạt tức xâm rạp thư vừa sài prang chương mờ rôi hạch tá nơi chùm nốt thlốc trừ băng tên nâng bệnh đấy chỉ riêng rõ chức năng bởi chìa bộ rọt khung trái bạc sắp rồi liếp ý tay tài xa hạ ca khăn đạp bay túc tức stân nơi chấm nọt vọt trời bạc sát nơi khăn ông phùm trời bạc đạp bay túc tức cầm ai hô cho đạp bay ai hô cho tầm nông âu tầm lẹ tới sai prang rồi bỏ phù quạt chắc đây ca bị bật ngay thì đạp môi khai vô chí cá chẳng bị bọn đạp mấy phù quạt bàn chấp đang túc tức stân nâng nơi mục vọt trời bạc phù quạt có ban sổ nô phô đo một tí bẹp bón sắp ra chân nia nia đập bay ai phụ quạt bà chui đo phụ quạt phụ quạt trời ca nơi cả xú cả rong cho đây câu chớ được tinh đây sầm đắp túc tất trị đàm lục sang lên chúng túc tìm mùi không chạy bạc bà mê bà sát hà bà chưa bà tay để túc tất tưng nơi chúng đạch mục vật chạy bạc nì chỉ riêng rồi chạy nằm đập bay bằng bằng so túc và ao hốt lẽ tới khăn ông Âu hốt từ ti tăng thua sai prang rồi bỏ phục quạt nơi chùm nợ thọc chữ bằng tên nâng bệnh đầy đã miếp tên đầy bảo mạng chia mà rơi hai ta đã bảo chia bảo rốt thua sai nơi tì đúc miên bảo mối phùm mô bị phùm chơi bạc phùm thân nọ thầm mấy phùm thầm mấy phùm bệnh bụi phùm ô phùm cần đáo nâng phùm tù lạc sạch លោកបានបន្តថាប្រជាពលរដ្ឋដែលមានស្រែនៅទីនោះតែងតែសហការគ្នារៃប្រាក់ដើម្បីយកមកទិញសម្ភារៈផ្សេងៗដើម្បីទប់ទឹកនៅទីនោះដោយឡែកលោកអ៊ុនកំលែងប្រធានសហគមន៍ជ័យបាក់បានឲ្យដឹងថាប្រជាពលរដ្ឋមានស្រែប្រាំងនៅចំណុចនោះតែងតែសហការគ្នាលើកទំនុកទប់ទឹកស្ទឹងជារៀងរាល់ឆ្នាំពេលខ្លះអាជ្ញាធរបានជួយជាករុងសម្រាប់ច្រកដីពេលខ្លះប្រធានមន្ទីរធនធានទឹកក៏បានជួយជាគ្រឿងចាក់ជួយជាកៅស៊ូនិងជួយជាដើមដីជាដើមតែសម្រាប់ឆ្នាំនេះកំពុងជួបការខ្វះខាតដោយសម្ភារៈមិនទាន់គ្រប់គ្រាន់លោកសំណពនិងអភិវនាវដល់សប្បុរសជនមេត្តាជួយជាថវិកាឬក៏ជួយជាកៅស៊ូផ្លាស្ទិកដើម្បីឲ្យពួកគាត់បានដំណើរការដែលកំពុងតែទប់ទឹកស្ទឹងនេះបាទសូមបញ្ជាក់ថាប្រជាពលរដ្ឋនៅឃុំជ័យបាក់ស្រុកលៀបអៀមានដីធ្វើខ្សែប្រាំងវស្សាផងបាទនៅខែវស្សាពួកគាត់ធ្វើខ្សែផ្នែកខាងលើព្រោះផ្នែកខាងក្រោមលិចទឹកអស់ហើយក្រោយពីច្រូតកាត់ស្រូវវស្សាហើយផ្ទៃដីខាងក្រោមទឹកស្រកអស់ពួកគាត់ចាប់ផ្ដើមធ្វើខ្សែប្រាំងវិញម្ដងប៉ុន្តែចំណុចខ្សែប្រាំងរបស់ពួកគាត់គឺខ្វះខាតទឹកម្ល៉េះហើយពួកគាត់រាល់ឆ្នាំតែងតែនាំគ្នាទប់ទឹកស្ទឹងឲ្យហូរចូលអូរទម្លាក់ទៅខ្សែប្រាំងរបស់ពួកគាត់ដែលមានចម្ងាយប្រហែលជា1គីឡូម៉ែត្របាទនេះគឺជាកង្វល់របស់ប្រជាពលរដ្ឋចំនួន6ភូមិនៅស្រុករលាភៀអញ្ចឹងសូមឲ្យអាជ្ញាធរខេត្តបាទពាក់ព័ន្ធមេត្តាធ្វើយ៉ាងណាយើងរកវិធីរំដោះទឹកធ្វើម៉េចឲ្យដល់ស្រែប្រាំងរបស់ពួកគាត់បាទយើងត្រូវធ្វើវិធីណាក៏ដោយបាទជាពិសេសខាងកសិកម្មខាងក្រសួងធនធានទឹកលោកយល់ហើយបាទហ្នឹងហើយអញ្ចឹងនេះគឺជាការអំពាវនាវរបស់ពួកគាត់ដែលគាត់ខ្វះទឹកនៅថ្ងៃខាងមុខប្រឈមនឹងការខ្វះទឹកធ្វើខ្សែប្រាំងនឹងប្រមាណ100ហិកតាបាទ100ហិកតាបាទអញ្ចឹងពិតជាសំខាន់មែនបាទសម្រាប់ប្រជាពលរដ្ឋសង្ឃឹមថាក្រសួងធនធានទឹកអតនិយមបាទលោកនឹងជួយបាទរៀបចំធារាសាស្ត្រមួយបាទដើម្បីបង្កើនទឹកសម្រាប់ទុកឲ្យប្រជាពលរដ្ឋអាចបាទកសាងក្រុមគ្រួសារបានស្រួលគឺ100ហិកតាជាងហ្នឹងបាទបាទបាទសង្ឃឹមថាអ្វីដែលសេចក្តីផ្សព្វផ្សាយរបស់ទូទៅធានអមទីអនឡាញនឹងបញ្ជាទៅដល់បាទខាងសុំធនធានទឹកនគរតនិយមបាទដែលអាចលោកបាទជាពិសេសខាងលោកគឺមានវិធានសក្តានុពលខ្លាំងសម្រាប់អ្វីដែលគេហៅថាបង្កើតធនធានសាសបាទបង្កើតធនធានសាសមួយសម្រាប់ទុកទឹកបាទតើត្រូវគិតឆ្នាបាទនេះអ្វីដែលចង់ឲ្យប្រជាពលរដ្ឋយើងបានសុខព្រោះ100ហិកតាយើងគិតមើលទៅឧទាហរណ៍ថា100ហិកតាតើ4តោនចុះបាទបាទ100ហិកតាឃើញប្រមាណតោនហើយងាប់លានតោនបាទបាទអញ្ចឹងបាទយើងគិតថាទៅពេលដែលប្រជាពលរដ្ឋបានទទួលផលសុខវាជាអធិពលអាក្រក់ឬល្អបាទនៅពេលឡងបងប្អូនប្រជាពលរដ្ឋយើងធ្វើប្រាំងបាន
គេហៅថាស្រីបរិញ្ញត្តបាទធ្វើប្រាំងបានទទួលផលគឺធ្វើឲ្យអង្គរស្រុកយើងកាន់តែសម្បូរបែបបាទអញ្ចឹងនៅពេលដែលយើងធ្វើបានស្រួលទទួលបានផលល្អសួរថាយកទៅណាគឺលក់ទៅក្រៅប្រទេសបាទអញ្ចឹងការទៅក្រៅប្រទេសព្រោះយើងសល់បានយើងនាំចេញទៅបាទនៅពេលដែលយើងនាំចេញទៅធ្វើឲ្យអ្វីដែលគេហៅថាសក្តានុពលរបស់យើងមានគឺគ្រប់គ្រាន់សម្រាប់ក្នុងប្រទេសយើងហើយយើងលក់ទៅក្រៅប្រទេសជាប្រភេទអង្គរល្អល្អទៅឲ្យគេទៀតអញ្ចឹងគេទទួលស្គាល់ថាកម្ពុជាយើងគឺមិនដែលចោលពីរបបកសិកម្មទេបង្ហាញតាំងពីដើមទីរហូតមកសព្វថ្ងៃគឺរបបកសិកម្មគឺមិនដែលចោលតរដីសោះបាទយើងស្រូវស្រែនេះប៉ុន្តែក៏យើងសោកស្ដាយជាមួយប្រជាពលរដ្ឋយើងមួយចំនួនបាទតាមបីតែប្រាក់បាទដើម្បីតែភាពហឺហារបស់គាត់លក់ដីស្រែឲ្យចំនួនបាទមកតូចបាទហើយមកឡុងលើយឲ្យផឹកស៊ីស្រីញីយោនបងគេថាលក់ស្រែចូលបាតាំងពីជំនាន់កៅជាង8ជាងណាជាងបាទ8ជាងអញ្ចឹងធ្វើឲ្យគាត់បានក្នុងនោះក៏មានក្រុមគ្រួសារបងប្អូនសាច់ញាតិខ្ញុំឆ្ងាយឆ្ងាយដែរលេខសល់ហើយដោយសាររឿងអញ្ចឹងហ្នឹងហើយលោកភិរិទ្ធតាមពិតទៅប្រជាពលរដ្ឋគាត់លើកទំនប់ទប់ស្ទឹងនឹងរាល់ឆ្នាំបាទហើយចុះមូលហេតុអ្វីបានជាអាជ្ញាធរខេត្តមិនជួយពួកគាត់ផងណាយើងរកដំណោះស្រាយជូនពួកគាត់ទៅកុំឲ្យគាត់ទុកទឹកទៅបាទឲ្យដឹងតែដល់ឆ្នាំហ្នឹងគឺត្រូវបិទទ្វារទឹកតែម្ដងបាទតើទ្វារទឹកមួយអស់ប្រមាណបាទសម្រាប់ប្រជាពលរដ្ឋដែលធ្វើស្រែ6ភូមិបាទជាង100ហិកតាបាទលោកនៅខាងពួកគាត់មានដល់ឆ្នាំហើយអស់លោកដឹងទៀតបាទមេភូមិមេឃុំប្រធានសហគមន៍ដឹងទៀតអត់ធ្វើសំណើមកលើឬយ៉ាងម៉េចឬក៏ស្នាក់ខេតអត់តែមើលបាទសង្ឃឹមថាសម្ដេចជាវាវាងគុំសមលលោកនឹងប្រមាលមើលរឿងនេះបាទព្រោះខេត្តកំពង់ឆ្នាំងជាខេត្តរបស់សម្ដេចផ្ទាល់បាទសង្ឃឹមថាសម្ដេចនឹងជួយជ្រោមជ្រែងបាទទរិស័កមួយសម្រាប់ប្រជាពលរដ្ឋមកប្រមាលគ្រួសារដែលមានដីមកបាទបាទបាទហើយ6ភូមិនឹងហើយអញ្ចឹងសង្ឃឹមថាអស់លោកឈប់ធ្វើឲ្យពួកគាត់ពិបាកទៅយើងចំណាយលុយតែម្ដងយើងធ្វើទ្វារទឹកជូនពួកគាត់ទៅកុំឲ្យគាត់លើករាល់ឆ្នាំទាំងវាហត់ណាស់បាទហ្នឹងហើយសង្ឃឹមយ៉ាងមុតមាំថាអស់លោកមិនធ្វើឲ្យពួកគាត់ពិបាកតទៀតទេ